សួស្តីបងប្អូនអ្នកគ្នាបាទស្វាគមន៍មកកាន់ Channel Team Lok K ត្រឡប់វិញជាមួយនឹង Video ថ្មីបាទសួស្តីបាទបងប្អូនទាំងអស់គ្នាដែលប្រិមិត្តថ្មីថ្មីបាទអូខេចំណុច Video នេះគឺខ្ញុំនឹងធ្វើការនិយាយទាក់ទងជាមួយនឹង YouTube បាទដំណឹង YouTube បាទនៅក្នុងឆ្នាំ2021បាទ YouTube នៅក្នុងឆ្នាំ2021បាទទាក់ទងជាមួយនឹងការបាទស្នើសុំ Monetize បាទអញ្ចឹងសម្រាប់បងប្អូនអ្នកគ្នាដែលបាទផលិតវីដេអូបាទ original បាទគឺនៅពេលដែលយើងគ្រប់កូកាបាទ 1,000 subscriber និង 4,000 ម៉ោងបាទវីដេអូរបស់យើង original បាទគឺរយៈពេលតែ24ម៉ោងទេបាទគឺមួយថ្ងៃបាទអញ្ចឹង YouTube វានឹង approve ឲ្យយើងតែម្ដងបាទអញ្ចឹងតាក់ទងជាមួយនឹងការស្នើសុំគឺឥឡូវនេះគឺងាយស្រួលមែនទែនបាទត្រឹមតែបាទ24ម៉ោងឬត្រឹមតែមួយថ្ងៃទេបាទគឺ YouTube វានឹង approve ឲ្យយើងតែម្ដងបាទនេះគឺជាតំណែងល្អមួយសម្រាប់បងប្អូនអ្នកគ្នាដែលជាអ្នកបាទរកលុយជាមួយនឹង YouTube នៅក្នុងឆ្នាំ2021បាទអញ្ចឹងបងប្អូនទាំងអស់គ្នាគ្រាន់តែរកបាទ 1,000 subscriber និង 4,000 ម៉ោងមកបន្តមកបងប្អូនធ្វើការស្នើសុំបាទអញ្ចឹងឲ្យតែវីដេអូរបស់បងប្អូន original បាទបងប្អូនអ្នកគ្នាបាទគឺតែបាទមួយថ្ងៃឬក៏24ម៉ោងទេបាទ YouTube វានឹង approve ឲ្យយើងតែម្ដងបាទអញ្ចឹងសម្រាប់បងប្អូនអ្នកគ្នាដែលចង់បាទបើចេះរលុយជាមួយនឹង YouTube បាទចង់ចេះបាទជំនាញជំនាញជាមួយតទៅជាមួយការរលុយជាមួយ YouTube បាទចង់បានជំនាញមួយច្បាស់លាស់តទៅជាមួយការរកលុយបាទโอเคហើយរកលុយបានច្រើនផ្លូវអំពី YouTube បងប្អូនអាចសិក្សាជាមួយនឹង Team Locker បាទបាទអញ្ចឹងបញ្ជាក់បងប្អូនបាទគឺរកបានច្រើនផ្លូវបាទបង្រៀនបងប្អូនច្បាស់ច្បាស់តែម្ដងហើយមិនចាំបាច់តាក់ទងជាមួយចំណាយពេលច្រើនគឺបងប្អូនសិក្សារយៈពេលខ្លីបងប្អូនអាចយកទៅអនុវត្តបាទតែខ្លួនឯងអាចបង្រៀនបងប្អូនទៅទៀតបានបាទអញ្ចឹងរលឡំសម្រាប់បងប្អូនអ្នកគ្នាដែលចង់ចេះបាទចង់មានជំនាញមួយច្បាស់លាស់តទៅជាមួយនឹង YouTube បាទបងរៀនបងប្អូនច្រើនផ្លូវបាទអូខេបាទបងរៀនបងប្អូនឲ្យចេះរកបានច្រើនច្រកអំពី YouTube បាទមិនមែនរកបានតែមួយផ្លូវទេបងហាត់បង្ហាញតទៅជាមួយការ connect channel ច្រើនបាទចូលទៅកាន់ក្បុំលុយតែមួយបាទទោះបីជាបងប្អូនមាន channel ច្រើនយ៉ាងណាក៏ដោយក៏យើងអាចនឹងធ្វើការ connect បើចូលទៅកាន់កបបលុយតែមួយបានដែរហើយតទៅជាមួយនឹងការធ្វើ content បាទសម្រាប់ខ្មែរសម្រាប់បរទេសបាទ technique ទាំងអស់នេះគឺមានបាទមានទាំងអស់តែម្ដងសម្រាប់បងប្អូនគ្នាដែលចង់ចេះចង់ដឹងបាទអូខេអញ្ចឹងវីដេអូនេះគឺមានតែប៉ុណ្្នឹងទេបាទអរគុណបងប្អូនគ្នាដែលបានតាមដានទស្សនានៅវីដេអូមួយនេះអរគុណច្រើន